ថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទៅដឹងអំពីទម្លាប់នៅក្នុងការរស់នៅរបស់ជនជាតិជប៉ុនដែលគេបាននិយាយថាជប៉ុនណាគឺអត់ទៅហាត់ប្រាណទេក៏ប៉ុន្តែជប៉ុនគឺជាប្រទេសមួយដែលឈរនៅចំណុចកំពូលតែម្ដងដែលគេបានចាត់ទុកថាគឺជាប្រទេសមួយដែលមានអាយុវែងអញ្ចឹងខ្ញុំនឹងប្រាប់អំពីទម្លាប់សំខាន់ៗដែលប្រទេសមួយនេះនិយមនៅក្នុងការធ្វើបំផុតប៊ីយ៉ូផលិតផលជប៉ុន 100% ផ្សំពីរុក្ខជាតិកម្រ14មុខរួមផ្សំជាមួយនឹង placenta និង collagen ប៊ីយ៉ូថាមពលពីធម្មជាតិមកស្អាតបែបអភិជនការសិក្សាមួយកាលពីឆ្នាំ2016ដែលធ្វើឡើងដោយវេទិកាសេដ្ឋកិច្ចពិភពលោកក្នុងនោះគឺគេបានរកឃើញថាប្រទេសជប៉ុនណាគឺប្រជាពលរដ្ឋរបស់ពួកគាត់ចំនួន 61000 នាក់ដែលមានអាយុចាប់ពី100ឆ្នាំឡើងទៅហើយពេលដែលគេបានធ្វើការសិក្សាទៅលើចំនួនអាយុនៃប្រជាជនប្រទេសជប៉ុនរួចហើយគេបានចាត់ទុកថាប្រទេសជប៉ុនគឺជាប្រទេសមួយដែលប្រជាជនរបស់គាត់ភាគច្រើននឹងគឺមានអាយុវែងដូច្នេះហើយគេបានសិក្សាទៅលើកត្តានៃការរស់នៅរបស់ប្រជាជនរបស់ប្រទេសជប៉ុនថាតើក្នុងប្រទេសនេះគេរស់នៅបែបណាគេហូបចុកបែបណាគេមានទម្លាប់បែបណាទៅធ្វើឲ្យប្រទេសមួយនេះមានអាយុវែងបែបហ្នឹងនៅត្រង់ចំណុចនេះបងប្អូនហ្នឹងទេតងទៅនឹងជនជាតិជប៉ុនហ្នឹងគឺត្រូវបានគេចាត់ទុកថាជាប្រទេសដែលមានអាយុវែងប៉ុន្តែគឺជាប្រទេសមួយដែលមានអាយុវែងប៉ុន្តែគឺមិនសូវមានទម្លាប់ទៅហាត់ប្រាណនោះទេនេះហើយគឺជាកត្តាធំមួយដែលធ្វើឲ្យពិភពលោកមានការងើយឆ្ងល់ថាហេតុអ្វីបានជាជនជាតិជប៉ុនមានអាយុវែងបើសិនជាពួកគាត់មិនសូវមានទម្លាប់ទៅហាត់ប្រាណមែនទែនទៅក្នុងនោះគេបានសិក្សាទី1គឺទៅលើរបបអាហាររបស់ជនជាតិជប៉ុនក្នុងនោះគេបានរកឃើញថាជនជាតិជប៉ុនគឺជាប្រទេសមួយដែលទទួលទានជាតិស្ករតិចតួចបំផុតនិងគ្រប់គ្រងរបបអាហារប្រចាំថ្ងៃរបស់ពួកគេបានយ៉ាងហ្មត់ចត់ដែលពួកគេភាគច្រើនគឺមិននិយមនៅក្នុងការញ៉ាំអាហារដែលមានរសជាតិផ្អែមអាហារដែលមានរសជាតិប្រៃឬក៏ជាប្រភេទអាហារផ្អាប់ដែលទុករយៈពេលយូរនិងជាពិសេសទៅទៀតនោះគឺជនជាតិជប៉ុនអត់ចូលចិត្តនៅក្នុងការបរិភោគអាហារណាដែលមានខ្លាញ់ច្រើនពេកនោះទេពីព្រោះវាអាចនឹងធ្វើឲ្យពួកគាត់លើស cholesterol នៅក្នុងរាងកាយវាធ្វើឲ្យពួកគាត់នឹងឆាប់ធាត់ឆាប់លើសគីឡូវាធ្វើឲ្យពួកគាត់នឹងគឺឆាប់ចាស់ជាងមុនផងដែរចំពោះម្ហូបប្រពៃណីប្រទេសជប៉ុនដែលគេស្គាល់នោះគឺវ៉ាស៊ូគុដែលផ្ដល់អត្ថប្រយោជន៍ខ្ពស់ទៅលើចានតូចៗដែលមានន័យថានៅក្នុងមុខម្ហូបរបស់ពួកគាត់ភាគច្រើនគឺដាក់នៅក្នុងចានទូចៗដែលមានដូចជាទឹកស៊ុបមានដូចជាបន្លែស្រស់មានដូចជាអាហារចិត្តចប់ជាច្រើនដែលមាននៅក្នុងចានរបស់ជនជាតិជប៉ុននៅក្នុងការញ៉ាំមួយពេលហ្នឹងគឺសុទ្ធសឹងតែជាក្រុមអាហារដែលជួយបើទៅកាន់សុខភាពជាមួយគ្នានេះមន្ត្រីជប៉ុនបានធ្វើការលើកទឹកចិត្តទៅកាន់ប្រជាជនជប៉ុនឲ្យយល់ដឹងបន្ថែមអំពីរបៀបនៅក្នុងការរស់នៅហើយពួកគាត់បានណែនាំឲ្យប្រជាជនជប៉ុននេះគឺកាត់បន្ថយការធ្វើដំណើរដោយការជិះរថយន្តការជិះម៉ូតូឬក៏ការធ្វើដំណើរដោយឡានផ្ទាល់ខ្លួនដោយពួកគេជំនួសឲ្យការដើរទៅធ្វើការទៅផ្សារឬក៏ទៅសាលារៀនវិញដែលជាមូលហេតុធ្វើឲ្យប្រជាជនក្នុងមួយថ្ងៃគឺគាត់ត្រូវបានចំណាយពេលនៅក្នុងការដើរយ៉ាងតិចបំផុត6500ជំហានបងប្អូនដែល6500ជំហាននេះហើយជាមូលហេតុធ្វើឲ្យប្រជាជនជប៉ុនមានអាយុវែងដោយពួកគាត់មិនសូវចំណាយពេលទៅហាត់ប្រាណនោះទេជាមួយគ្នានេះលោកអូគូម៉ារ៉ាបានអះអាងថាជនជាតិជប៉ុនគឺបានចាត់ទុកថាការហាត់ប្រាណគឺជាការខ្ជិះខ្ជាយពេលវេលាដោយសារតែយើងត្រូវធ្វើការងារដើម្បីរកប្រាក់ចំណូលជាប្រចាំថ្ងៃហើយប៉ុន្តែយើងត្រូវចំណាយពេលទៅហាត់ប្រាណនៅកន្លែងហាត់ប្រាណទៀតវាគឺជាការខ្ជិះខ្ជាយពេលវេលាសម្រាប់ប្រជាជនរបស់ពួកគាត់ដូច្នេះហើយពួកគាត់បានចាត់ទុកថាការដើរហាត់ប្រាណជារៀងរាល់ថ្ងៃដែលពួកគាត់បានចំណាយពេលពីផ្ទះទៅកន្លែងធ្វើការឬទៅសាលារៀនឬក៏ទៅផ្សារទំនើបនេះវាគឺជាផ្នែកធំមួយដែលជំនួសឲ្យការហាត់ប្រាណនៅកន្លែងក្លឹបហាត់ប្រាណទៅវិញជាមូលហេតុបានគេលើកឡើងថាប្រជាជនជប៉ុនមានអាយុវែងប៉ុន្តែមិនសូវមានទម្លាប់ទៅហាត់ប្រាណមួយវិញទៀតពួកគាត់បានលើកឡើងថានៅពេលដែលពួកគាត់បានដើរបែបនោះទៅបានជួយសម្រួលទៅដល់សរសៃឈាមរបស់ពួកគាត់ធ្វើឲ្យពួកគាត់បំបត្តិភាព stress ធ្វើឲ្យពួកគាត់នឹងមានសុខភាពល្អទាំងផ្លូវកាយទាំងផ្លូវចិត្តហើយពួកគាត់ក៏អាចធ្វើការជជែកគ្នានៅតាមដងផ្លូវនៅពេលដែលពួកគាត់ធ្វើដំណើរផងដែរដូច្នេះហើយទៅនៅប្រទេសជប៉ុននោះគឺគេតែងតែធ្វើការដាំសួនផ្កានៅតាមដងផ្លូវដើម្បីឲ្យប្រជាជនរបស់ពួកគេបានធ្វើដំណើរហើយបានគយគន់ជាមួយនឹងទេសភាពដ៏ស្រស់ស្អាតនៅតាមដងផ្លូវជាមួយគ្នានេះផងដែរក៏សូមធ្វើការលើកទឹកចិត្តទៅកាន់បងប្អូនដើម្បីឲ្យបងប្អូនមានសុខភាពល្អបងប្អូនគួរតែមានទម្លាប់នៅក្នុងការដើរឬការហាត់ប្រាណបន្ថែមទៀតដើម្បីឲ្យជីវិតនៅក្នុងការរស់នៅរបស់យើងមានសុខភាពល្អហើយការគ្រប់គ្រងរបបអាហារក៏ជាផ្នែកធំមួយផងដែរសម្រាប់ជីវិតរបស់យើងដើម្បីយើងមានសុខភាពល្អនិងដើម្បីយើងអាយុវែងអរគុណច្រើនសម្រាប់ការតាមដានទស្សនាជួបគ្នាជាមួយនឹងខ្ញុំនៅវីដេអូក្រោយ